ពីរបៀបធ្វើនំគូឆាយចំហុយប្រសិនបងប្អូនចូលចិត្តក្រៀមបងប្អូនអាចយកទៅចៀនបន្ថែមរឹតតែឆ្ងាញ់ចំពោះគ្រឿងផ្សំវិញយើងបែងចែកជា3ក្រុមគឺក្រុមធ្វើសម្បកនំស្នូលនំនិងក្រុមសម្រាប់ធ្វើទឹកត្រីផ្អែមចំពោះបរិមាណដែលត្រូវធ្វើបងប្អូនអាចទៅមើលនៅលើវីដេអូនីមួយៗបានដំបូងបងប្អូនត្រូវលាងគុយឆាយឲ្យស្អាតរួចបងប្អូនត្រូវហាន់វាជាកង់ៗមិនវែងពេកហើយក៏មិនខ្លីពេកនោះដែរបន្ទាប់ពីយើងហាន់គុយឆាយរួចយើងចាប់ផ្ដើមយកគុយឆាយនិងគ្រឿងផ្សំដែលយើងបានត្រៀមទុកនោះយកទៅឆាចូលគ្នាយើងត្រឡប់ចុះត្រឡប់ឡើងបន្តិចបន្ទាប់មកទើបយើងដាក់គ្រឿងផ្សំនោះហើយបងប្អូនអាចត្រឡប់ចុះត្រឡប់ឡើងរួចបិទភ្លើងតែម្ដងក៏បានដែរដើម្បីកុំឲ្យគុយឆាយរបស់យើងហ្នឹងវាស្លោកពេកយើងធ្វើបែបនេះដើម្បីឲ្យគុយឆាយរបស់យើងហ្នឹងមានរសជាតិប្រៃឡែមៗតែម្ដងសម្រាប់គុយឆាយរបស់ខ្ញុំវិញរាងជ្រុលភ្លើងបន្តិចអញ្ចឹងមើលទៅវារាងស្លោកបន្តិចហើយនៅពេលដែលយើងឆាវារួចរាល់ហើយយើងចាប់ផ្ដើមយកកញ្ច្រែងមួយមកត្រងដើម្បីឲ្យវាច្រោះទឹកចេញព្រោះនៅពេលដែលគុយឆាយរបស់យើងនៅតែមានទឹកនៅពេលដែលយើងយកវាទៅខ្ចប់ជាមួយម្សៅវាធ្វើឲ្យម្សៅរបស់យើងនឹងរលាយហើយនឹងចេញទឹកមិនស្អាតនោះទេទុកស្លឹកគុយឆាយមួយឡែកសិនបន្ទាប់មកយើងចាប់ផ្ដើមមកលាយម្សៅទាំងអស់គ្នាយើងដាក់គ្រឿងផ្សំដែលយើងបានត្រៀមទុកនោះចូលទៅទាំងអស់តែម្ដងបន្ទាប់មកយើងកូរគ្រឿងស្ងួតឲ្យវារលាយចូលគ្នាបន្តិចទើបយើងចាប់ផ្ដើមដាក់ទឹកបន្តិចម្ដងចូលទៅពេលនេះយើងមិនទាន់យកវាទៅដាក់នៅលើភ្លើងនោះទេយើងត្រូវកូរឲ្យម្សៅរបស់យើងហ្នឹងរលាយចូលគ្នាល្អសិនទើបយើងយកទៅដាក់នៅលើភ្លើងនៅពេលដែលយើងកូរបណ្ដើរយើងដាក់លើភ្លើងបណ្ដើរម្សៅរបស់យើងនឹងឡើងដុំវាមិនស្អាតនោះទេហើយក៏យើងមិនអាចយកវាទៅធ្វើនំបានដែរឥឡូវនេះម្សៅរបស់ខ្ញុំហ្នឹងក៏បានកូរជាមួយទឹករលាយចូលគ្នាយ៉ាងល្អហើយបន្ទាប់មកយើងចាប់ផ្ដើមយកវាទៅដាក់នៅលើភ្លើងហើយយើងបើកភ្លើងវាបន្តិចបានហើយដើម្បីកុំឲ្យវាហ្នឹងខ្លោចដល់បាតឬក៏កកដុំក្នុងពេលនេះបងប្អូនត្រូវកូរវាឲ្យចប់ដៃបន្តិចដើម្បីឲ្យម្សៅរបស់យើងហ្នឹងឡើងកកស្មើគ្នាពេលនេះគឺជាពេលដែលបងប្អូនត្រូវឡើងសាច់ដុំដៃហើយគឺកូរមិនឲ្យឈប់នោះទេហើយម្សៅរបស់យើងហ្នឹងវានឹងឡើងកកបន្តិចម្ដងរហូតតតែកកដុំតែមួយនៅពេលនេះយើងអាចសង្កេតឃើញថាម្សៅរបស់យើងនឹងคล้ายទៅជាម្សៅតែមួយដុំហើយនៅពេលដែលយើងត្រឡប់ចុះត្រឡប់ឡើងវាមិនចាប់នៅនឹងខ្ទះទៀតទេនោះមានន័យថាម្សៅរបស់យើងនឹងអាចយកទៅប្រើការបានហើយបន្ទាប់មកបងប្អូនត្រូវយកម្សៅឆាទៅលាបពីលើជ្រុញមុននឹងយកម្សៅរបស់យើងនឹងទៅញីយើងប្រើម្សៅឆាដើម្បីឲ្យនំគូឆាយយើងនៅពេលដែលចំហុយទៅវាមានពណ៌ថ្លាបងប្អូនត្រូវប្រើកែងដៃញីត្រឡប់ចុះត្រឡប់ឡើងរហូតទាល់តែម្សៅរបស់យើងហ្នឹងរលោងហើយវាមិនជាប់នឹងជ្រុញប្រសិនជាបងប្អូនមិនមានកម្លាំងញីនឹងកែងដៃទេបងប្អូនអាចលើកវាបោកចុះបោកឡើងបាននោះម្សៅរបស់យើងហ្នឹងក៏ឡើងរលោងដែរបន្ទាប់ពីម្សៅរបស់យើងឡើងរលោងល្អហើយយើងចាប់ផ្ដើមពុះវាជាពីរបន្ទាប់មកយើងនឹងយកម្សៅមួយចំហៀងទៅលុញវាឲ្យរាងមូលទើបយើងកាត់វាជាកង់ហើយមួយចំហៀងទៀតយើងទុកវាមួយឡែកសិនយើងកាត់វាជាកង់ស្មើគ្នាទៅតាមទំហំដែលយើងចង់បានប្រសិនបើបងប្អូនចង់បាននំគូឆាយធំបងប្អូនអាចកាត់ម្សៅរាងធំជាងនឹងបាន
ហើយនៅពេលនេះស្លឹកគូឆាយហ្នឹងក៏បានច្រោះទឹកអស់ដែរនៅពេលដែលបងប្អូនលើកវាចេញទៅបងប្អូននឹងឃើញទឹកនៅផ្នែកខាងក្រោមបន្ទាប់មកយើងចាប់ផ្ដើមយកម្សៅមកលុញបងប្អូនត្រូវយកម្សៅមួយដុំមកលុញឲ្យវារាងមូលបន្ទាប់មកចាំយើងធ្វើវាឲ្យសំប៉ែតវិញនៅពេលហ្នឹងបងប្អូនត្រូវប្រើខ្លាញ់បន្តិចដើម្បីលាបទៅលើដៃរបស់យើងដើម្បីកុំឲ្យម្សៅហ្នឹងវាស្អិតចាប់នៅដៃយើងត្រូវប្រើមេដៃទាំងសងខាងឆ្លីម្សៅយើងធ្វើយ៉ាងណាឲ្យម្សៅយើងវារាងស្ដើងហើយមានទំហំរាងមូលបងប្អូនអាចញីស្ដើងបានប៉ុណ្ណាកាន់តែល្អប៉ុន្តែមិនត្រូវឲ្យវាធ្លាយនោះទេបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្លឹកគូឆាយចូលទៅបងប្អូនត្រូវលៃយ៉ាងណាដើម្បីនៅពេលដែលយើងខ្ចប់ទៅកុំឲ្យនំគូឆាយរបស់យើងហ្នឹងវាធ្លាយស្នូលចេញមកក្រៅរបៀបខ្ចប់បងប្អូនអាចធ្វើដូចខ្ញុំក៏បានដែរយើងខ្ចប់របៀបនំប៉ាវបន្ទាប់មកយើងផ្ចិតវាហើយយើងដំវាឲ្យសំប៉ែតបន្តិចជាការរួចរាល់បន្ទាប់ពីយើងធ្វើឲ្យនំសំប៉ែតហើយយើងនឹងត្រូវការស្លឹកចេកមួយសន្លឹកដែលយើងកាត់ជារាងមូលបែបនេះហើយយើងយកខ្លាញ់បន្តិចទៅលាបទៅលើស្លឹកចេកហ្នឹងដើម្បីកុំឲ្យនំគូឆាយរបស់យើងហ្នឹងស្អិតចាប់ទៅលើស្លឹកចេកនៅពេលដែលយើងចំហុយរួចឥឡូវនេះនំគូឆាយរបស់ខ្ញុំហ្នឹងក៏បានខ្ចប់រួចរាល់ដែរអញ្ចឹងយើងចាប់ផ្ដើមចំហុយទាំងអស់គ្នាបងប្អូនអាចដាក់2ជាន់ក៏បានដាក់1ជាន់ក៏បានក្នុងការចំហុយវិញយើងប្រើរយៈពេលតែ15ទៅ20នាទីតែប៉ុណ្ណោះព្រោះនំគូឆាយរបស់យើងហ្នឹងស្នូលយើងក៏បានធ្វើឆ្អិនរួចរាល់ហើយម្សៅរបស់យើងវិញហ្នឹងក៏បានឆ្អិនរួចរាល់ដែរអញ្ចឹងយើងមិនត្រូវការចំណាយពេលច្រើននោះទេឥឡូវនេះនំគូឆាយចំហុយហ្នឹងក៏បានចំហុយឆ្អិនដែរបងប្អូនអាចញ៉ាំដោយមិនបាច់ចៀនក៏បានដែរតែបើបងប្អូនចូលចិត្តក្រៀមបងប្អូនអាចយកទៅចៀនបន្ថែមសម្រាប់ខ្ញុំវិញខ្ញុំចូលចិត្តនំគូឆាយចៀនដូច្នេះខ្ញុំយកនំគូឆាយហ្នឹងទៅចៀនបន្ថែមដើម្បីឲ្យវាស្រួយងាយញ៉ាំនៅពេលយើងចៀនយើងមិនត្រូវដាក់នំគូឆាយឲ្យជាប់គ្នានោះទេនំគូឆាយនៅពេលដែលយើងចំហុយរួចភ្លាមវានឹងស្អិតដូច្នេះបងប្អូនធ្វើយ៉ាងណាឲ្យនំគូឆាយរបស់យើងហ្នឹងវានៅឃ្លាតឆ្ងាយពីគ្នាបន្ទាប់មកយើងចាប់ផ្ដើមទៅធ្វើទឹកត្រីផ្អែមដើម្បីជ្រលក់ជាមួយនំគូឆាយទាំងអស់គ្នានំគូឆាយរបស់យើងឆ្ងាញ់គឺអាស្រ័យទៅលើទឹកត្រីផ្អែមនេះឯងប្រសិនបើបងប្អូនមិនចេះញ៉ាំទឹកត្រីផ្អែមទេបងប្អូនអាចញ៉ាំជាមួយទឹកម្ទេសសុទ្ធក៏បានដែរសម្រាប់នំគូឆាយនេះទឹកត្រីយើងត្រូវការពុះរាងដិតបន្តិចហើយទឹកត្រីរបស់យើងហ្នឹងក៏ត្រូវតែខាប់ដែរនេះខ្ញុំត្រូវយកស្ករមករំងាស់ឲ្យវាឡើងជើងអង្ក្រងនិងមានពណ៌ដិតបន្ទាប់មកទើបខ្ញុំចាក់ទឹកចូលទៅហើយយើងកូរឲ្យស្ករនិងទឹករបស់យើងហ្នឹងរលាយចូលគ្នាបន្ទាប់មកទើបយើងដាក់អំបិលនិងទឹកត្រីចូលទៅយើងកូរឲ្យវារលាយបន្តិចហើយបងប្អូនអាចបិទភ្លើងបានហើយឥឡូវនេះនំគូឆាយនិងទឹកត្រីរបស់ខ្ញុំហ្នឹងក៏បានធ្វើរួចរាល់ដែរសូមអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនជាបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលា